សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្អាតអស់តោះតើបតែក៏ថ្ងៃមុនសោះកូនស្រីទី3លោកខេមរៈស្រីមុនគឺមកឡើងខ្ជូតតែម្ដងបើគិតមកដល់ពេលនេះកូនស្រីទី3របស់តារាចម្រៀងខេមរៈស្រីមុនដែលទើបសម្រាលបានប្រមាណជាង1ខែតែបើនិយាយពីមុខមាត់មើលទៅពិតជាគួរឲ្យខ្នាញ់តែម្ដងថ្មីថ្មីនេះគេឃើញរូបថតកូនស្រីទី3របស់លោកខេមរៈស្រីមុនជាមួយនឹងការបង្ហាញទឹកអប់ My All Brand របស់លោកដោយក្នុងនោះលោកបានប្រាប់ថាស្រឡាញ់ស្មើកែវភ្នែងនិយាយថាកូនស្រីតូចរបស់លោកខេមរៈស្រីមុនពិតជាគួរឲ្យខ្នាញ់ខ្លាំងណាស់និងនាងតូចសំណាងខ្លាំងដែលមានគ្រួសារពោពេញទៅដោយសុភមង្គលបែបនេះសម្រាប់កូនទី3នេះលោកខេមរៈស្រីមុនបានបង្ហាញរូបថតដល់អ្នកគាំទ្រខុសប្លែកពីកូនទី1និងទី2មកដល់ពេលនេះតារាចម្រៀងលោកខេមរៈស្រីមុនរៀបការប្រមាណជាង10ឆ្នាំហើយតែយ៉ាងណាលោកទៅតែសារភាពជាសាធារណៈនៅក្នុងពេលប៉ុន្មានខែមុននេះរួមជាមួយនឹងការបង្ហាញពីមុខមាត់ភរិយានិងកូនប្រុសស្រីរបស់លោកចុងក្រោយនេះលោកខេមរៈស្រីមុនថែមទាំងបានបង្ហោះសារស្វិតស្វិតមិនចាញ់តារាដតីឡើយហើយលោកថែមទាំងអះអាងថាលោកពិតជាស្កប់ស្កល់និងអរគុណដល់ភរិយាខ្លាំងណាស់ដែលផ្ដល់កំណើតដល់កូនទាំង3របស់លោកចាមុខមាត់កូនស្រីទី3របស់លោកខេមរៈស្រីមុនគឺពិតជាខ្ជូតនិងគួរឲ្យស្រឡាញ់មែនទែនក្រោយពីទៅតែសម្រាលបានតែប៉ុន្មានខែប៉ុណ្ណោះមកទល់នឹងពេលនេះលោកគឺមានកូនប្រុសស្រីចំនួន3រូបហើយគឺកូនប្រុស1រូបនិងកូនស្រី2រូបគឺសុទ្ធសឹងតែមានមុខមាត់ខ្ជូតនិងគួរឲ្យស្រឡាញ់ទាំងអស់តែម្ដងមួយរយៈពេលចុងក្រោយនេះយើងឃើញថាលោកខេមរៈស្រីមុនបានបង្ហាញក្តីស្រឡាញ់ក៏ដូចជាសារភាពតាមបណ្ដាញសង្គមជាបន្តបន្ទាប់ក៏ដូចជាបង្ហោះនៅរូបភាពស្វីតស្វីតលក្ខណៈគ្រួសារដល់បងប្អូនដែលតែងតែគ្រប់គ្រងរូបលោកហើយដើរពីមុនមកលោកមិនសូវធ្វើបែបនេះនោះទេចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា